បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយគឺជំពាក់លុយមិត្តភក្តិ $1,000មិនព្រមផ្សងចូលវាយដល់ក្នុងផ្ទះទាញមកក្រៅឲ្យបាក់ពួកវាយបន្ថែមទៀតបាទគឺព័ត៌មានថ្មីទៀតហើយគឺជំពាក់លុយមិត្តផ្សងហើយគឺវាយគ្នាទៀតបាទខ្ញុំពេញកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2018ស្ត្រីម្នាក់ដែលជាកូនបំណុលបានរងរបួសបែកមុខបែកមាត់ត្រូវបានក្រុមគ្រួសារបញ្ជូនទៅមន្ទីរពេទ្យព្រោះតែរឿងជំពាក់លុយមិត្តភក្តិ $1,000មិនព្រមសងហេតុការណ៍នេះគឺបានកើតឡើងនៅភូមិប៉ប្រក់ត្បូងសង្កាត់កកែប1បាទសង្កាត់កកែប1នឹងខណ្ឌពោធិ៍សែនជ័យនៅរាជធានីភ្នំពេញបាទស្ត្រីរងគ្រោះឈ្មោះម៉ៅស្រីណុចអាយុ38ឆ្នាំស្នាក់នៅផ្ទះកើតហេតុមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺចំណែកឯជនបង្កទី1ឈ្មោះហួតសុខាភេទស្រីអាយុ44ឆ្នាំមុខរបរជាកម្មកររោងចក្រទី2ឈ្មោះថុលស្រីណាតភេទស្រីអាយុ40ឆ្នាំមុខរបរលក់ចាប់ហួយនិងទី3ឈ្មោះវ៉ាន់កុសលភេទប្រុសអាយុ39ឆ្នាំមុខរបរអ្នករត់ម៉ូតូកង់3ដែលអ្នកទាំង3បានស្នាក់នៅភូមិបប្រក់ត្បូងសង្កាត់កកាប1ខណ្ឌពោធិ៍សែនជ័យសមត្ថកិច្ចបានប្រាប់ថានៅមុនពេលកើតហេតុស្ត្រីរងគ្រោះកំពុងតែអង្គុយហូបបាយនៅក្នុងបន្ទប់ជួលស្រាប់តែស្ត្រីជាម្ចាស់បំណុលមកជេរដៀលឌីមដាមនិងថែមទាំងចូលទៅវាយជនរងគ្រោះនិងចាប់អស់ចេញមកខាងក្រៅតែម្ដងសមត្ថកិច្ចបានបន្តទៀតថាចំណែកឯបាក់ពួក2នាក់ទៀតក៏បានចូលរួមវាយវាយលើជនរងគ្រោះយ៉ាងដំណំរងរបួសធ្ងន់បែកមុខបែកមាត់និងរបួសជាច្រើនកន្លែងថែមទៀតផងត្រូវដឹកយកទៅព្យាបាលនៅគ្លីនិកឯកជនផងដែរបច្ចុប្បន្នជនរងគ្រោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យចំណែកឯជនបង្កត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកមកសួរនាំនិងបញ្ជូនបន្តទៅកាន់ផ្នែកជំនាញព្រំប្រទាន់នៅខណ្ឌពោធិ៍សែនជ័យចាត់វិធានការតាមនីតិវិធីច្បាប់បាទគឺជាព័ត៌មានថ្មីមួយគឺម្ចាស់បំណុលគឺវាយកូនបំណុលគឺវាយដល់របួសធ្ងន់ចូលទៅដល់មន្ទីរពេទ្យតែម្ដងបាទគឺមិនធម្មតាទេគឺ3អ្នកព្រួតមួយតែម្ដងបាទចំពោះព័ត៌មាននេះ Channel Tevat ក៏សូមបញ្ចប់ប្រាប់ប៉ុណ្ណេះបាទសូមអរគុណសូម Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Tevat ទាំងអស់គ្នាសូមអរគុណសូមជម្រាបលា